tough and wanna hate this, I'll always show up. I don't ever slow up, no I don't take shit. I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up. នេះគឺជាការបង្ហាញខ្លួនថ្មីរបស់តាកូម៉ាសម្រាប់ version ឆ្នាំ2024 TRD Pro នៅក្នុងនេះផងដែរយើងក៏បានចាប់អារម្មណ៍ថាតាកូម៉ាបានបំពាក់នៅម៉ាស៊ីន hybrid ហើយនឹងបច្ចេកវិទ្យាបច្ចេកទេសថ្មីជាច្រើនមាន TRD Sport ហើយ version ថ្មីមួយទៀតគេឲ្យឈ្មោះវាថាជាប្រភេទ version Drill Hunter អញ្ចឹងយើងដឹងហើយថាតាកូម៉ាមានច្រើន option ច្រើន version មែនតើសម្រាប់ឆ្នាំថ្មីដើម្បីតម្រូវចិត្តហើយនឹងផ្ដល់នៅទំនុកចិត្តសុវត្ថិភាពក៏ដូចជាការបើកបរបានគ្រប់ស្ថានភាពផ្លូវទៅដល់អ្នកដែលនិយមស្រឡាញ់ឡានលក្ខណៈ pick up ទំហំពាក់កណ្ដាលមួយនេះបាទឥឡូវយើងចាំមើលព័ត៌មានលម្អិតបច្ចេកវិទ្យាបច្ចេកទេសរបស់វាថាតើអស្ចារ្យប៉ុណ្ណាយើងចូលទៅមើលក្នុងវីដេអូនឹងបន្តទៀតជាមួយខ្ញុំទាំងអស់គ្នាតោះយើងចាប់ផ្ដើមចូលទៅតែម្ដងស្ដីបងប្អូនទាំងអស់គ្នារថយន្តមួយស៊េរីនេះបងប្អូនប្រកាសជាឃើញហើយប្លែកចិត្តមែនតើការ design រូបរាងរបស់វាគឺបែបថ្មីការ performance រត់លើដងផ្លូវរបស់វាក៏បែបថ្មីដែរគឺតាកូម៉ាសម្រាប់ version ឆ្នាំ2024យើងបានដឹងហើយតាកូម៉ាបានអភិវឌ្ឍ version នឹងរូបរាងថ្មីចាប់ពីឆ្នាំ2005រហូតមកដល់ឆ្នាំ2022វាមានរយៈពេលខ្ទង់18ឆ្នាំផងដែរលក្ខណៈបច្ចេកទេសបច្ចេកវិទ្យាហើយនឹងការរៀបចំរបស់វាពីមួយចំនួនទៅមួយចំនួនគឺមានការផ្លាស់ប្ដូរខ្លាំងមែនតើចូលមកដល់ version សម្រាប់ឆ្នាំ2024នេះវាប្រើជាមួយនឹងបច្ចេកវិទ្យាប្រព័ន្ធភ្លើងជាច្រើនដើម្បីធ្វើការជំនួយទៅលើការរត់ហើយនឹងបើកបរទៅគ្រប់ស្ថានភាពផ្លូវរបស់តាកូម៉ាផងដែរហើយការ design របស់វាសម្រាប់ TRIMS ឬក៏ option របស់វាក៏វា design មកច្រើន TRIMS ច្រើន option បូករួមជាមួយនឹងកម្លាំងម៉ាស៊ីនដែលមានលក្ខណៈពិសេសផ្សេងគ្នាផងដែរម៉ាស៊ីនទី1 iForce ដែលមានទំហំ2.4 អាចផលិតកម្លាំងបានរហូតដល់278សេសគឺជាប្រភេទម៉ាស៊ីន4កាលណាប្រើម៉ាស៊ីន4ហើយវារួមបញ្ចូលជាមួយនឹងប្រអប់លេខ8វគ្គអូតូម៉ាទិកហើយបើសិនជាយើងត្រូវការប្រើលេខដៃវាមានបច្ចេកវិទ្យាឡាន available ទៅលើលេខដៃ6លេខសម្រាប់លេខដៃផងដែរហើយការ design ឡើងសម្រាប់ iForce Max គឺជាបច្ចេកវិទ្យាមួយដែលគេ design version ថ្មីសម្រាប់ version ពពួកតាកូម៉ានឹងតែម្ដងយើងមើលរូបរាងការបើកបរសាកល្បងហើយនឹងការតេស្ត performance របស់វានៅលើដងផ្លូវពិតជាអស្ចារ្យម៉ាស៊ីនមួយប្រភេទទៀតគឺ iForce Max ផងដែរដែលមានម៉ាស៊ីនទំហំ 2.4 ស៊ីឡាំង Turbo ប្រភេទម៉ាស៊ីន4វាអាចផលិតកម្លាំងបាន326សេសគឺជាប្រភេទម៉ាស៊ីន hybridយើងធ្លាប់ឮតែប្រភេទឡាន SUV hatchback ផ្សេងបំពាក់ម៉ាស៊ីន hybrid ក៏ប៉ុន្តែតាកូម៉ាក៏បានបំពាក់ជាមួយនឹងម៉ាស៊ីន hybrid ផងដែរដើម្បីកាត់បន្ថយនៅសេដ្ឋកិច្ចខាងនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នគឺបងប្អូនគាត់និយមពពួកតាកូម៉ាក៏ប៉ុន្តែអ្វីដែលធ្វើឲ្យពួកគាត់រាថយតាកូម៉ាវារៀងស៊ីសាំងច្រើនបន្តិចដូច្នោះហើយបងប្អូនមួយចំនួនគឺគាត់ធ្វើការជ្រើសរើសទៅលើពពួកឡានដែលប្រើម៉ាស៊ូតដែលជិះច្រើនចំណាយតិចបាទដូច្នោះហើយតាកូម៉ាសម្រាប់ version ធម្មតានៅក្នុងប្រទេសកម្ពុជាយើងចាប់ពី05ដល់010អីហ្នឹងរៀងធ្លាក់ប្រជាប្រិយភាពបន្តិចហើយដោយសារតែសេដ្ឋកិច្ចសាំងនឹងឯងដូច្នោះសម្រាប់ក្រុមហ៊ុនចេញ version ថ្មីក៏ដូចជាឆ្នាំ2022រហូតដល់23 24នេះហ្នឹងបងប្អូនបានឃើញហើយគឺបដូរមកប្រើម៉ាស៊ីនទំហំ4ស៊ីឡាំងរថយន្តដែលបងប្អូនបានឃើញគឺប្រភេទ TRD Pro TRD Pro ជាការ design រថយន្តមួយបែបដែលអាចបើកបរបានគ្រប់ស្ថានភាពផ្លូវហើយគឺជា trim មួយដែលអស្ចារ្យផងដែរដែលគេបំពាក់ជាមួយនឹងកៅអីដែលអាច adjustment បានលក្ខណៈកៅអី sport ដែលយើងអង្គុយទៅ comfort នៅពេលដែលយើង off road ហើយវាមាន multi terrain selection ផងដែរមានន័យថាមាន mood សម្រាប់ធ្វើការ select ទៅតាមការបើកបររបស់យើងគ្រប់ស្ថានភាពផ្លូវហើយសម្រាប់ front stabilizer ហ្នឹងគឺជំនួយទៅដល់រថយន្តផងដែរហើយសម្រាប់ Trail Hunter version ថ្មីមួយទៀតរបស់តាកូម៉ាមានឈ្មោះថា Trail Hunter បានដាក់ចេញលក់នៅក្នុងឆ្នាំ2024នឹងផងដែរហើយយើងមើលបច្ចេកវិទ្យាបូមនិង suspension របស់វាឬក៏ដៃជំនួយនៅខាងក្រោយដែលឲ្យឈ្មោះថា ARB ហ្នឹង
ហើយតាក់ទិននឹង skid high clearance drill អីផ្សេងគឺវាបំពាក់ទៅលើពពួកតាកុមារសេរីក្រោយនឹងតែម្ដងដើម្បីជំនួយទៅដល់ការបើកបរការតុបតែងក៏ដូចជាការត្រូវការបំពាក់បច្ចេកវិទ្យាផ្សេងដល់ពេលយើងមើលនៅខាងក្នុងគឺមាន Pre-wire AUX switch DC panel ដែលជាប្រអប់មួយបញ្ជាដោយពពួកលុចសិស្សអីអញ្ចឹងផងដែរទំហំកង់របស់វាដែលអាចបើកបរបានគ្រប់ស្ថានភាពផ្លូវទំហំ17អ៊ីងដែលវាទំហំ18អ៊ីងដែលវាងាយស្រួលនៅក្នុងការបើកបរគ្រប់ស្ថានភាពផ្លូវឬក៏គ្រប់ model របស់តាកុមារតែម្ដងក៏ប៉ុន្តែនៅពេលខ្លះអាស្រ័យទៅលើយើងស្រឡាញ់ឬក៏លេងកង់ទៅតាមបច្ចេកទេសរបស់យើងហើយម្យ៉ាងវិញទៀត front dish មុខក្រោយរបស់វាទំហំក៏ធំដែរអាចដល់17អ៊ីងឯណោះហើយបើយើងនិយាយអំពី TRD off road វាអាចបំពាក់ជាមួយនឹងបច្ចេកវិទ្យាខុសអំពី version មុនបន្តិចអីចឹងមកហើយមួយវិញទៀត TRD Bree Runner គឺជាប្រភេទឡានមួយដែលមួយបាំងទេបាទក៏ប៉ុន្តែវាប្រើបច្ចេកវិទ្យាប៉ង់សម្រាប់ការរត់ប៉ង់1ក៏បានប៉ង់2ក៏បានងាយស្រួលនៅក្នុងការបើកបររបស់យើងផងដែរហើយយើងមើលតាក់ទិនទៅនឹង rear stocking របស់វាអីគឺការ design ឡើងគឺពិតជាអស្ចារ្យមែនតើហើយ TRD Sport គេសរសើរជាងគេសម្រាប់ version 2024ហ្នឹងគឺ TRD Sport ដែលវាមានតម្លៃសមរម្យបច្ចេកវិទ្យាបច្ចេកទេសក៏ល្អផងដែរ version របស់វាមួយទៀតគឺ limited គឺមានន័យថាពាក្យ limited របស់វាគឺផ្ដោតទៅលើការបើកបរកង់ទាំង4មិនអាចរើស option ណាមួយបានទេបាទហើយយើងមើលបន្តមកទៀតគឺវាមានបច្ចេកទេសហើយនឹង option ផ្សេងផងដែរឥឡូវយើងចូលទៅមើលនៅខាងក្នុងរបស់វាការ design ហើយនឹងការតុបតែងរបស់វាយើងមើលទៅដូចពពួកធុនត្រាអញ្ចឹងរៀងធំហើយមាន mode សម្រាប់ select ហើយកៅអីរបស់វាអាច adjustment បានរហូតដល់8 option ផងដែរហើយក៏មានកម្ដៅក៏ធ្វើឲ្យត្រជាក់ក៏បានផងដែរមានន័យថាមានប៊ូតុងកម្ដៅហើយនឹងត្រជាក់នៅពេលដែលយើងបើកបរទៅតាមស្ថានភាពផ្លូវណាមួយហើយក៏វាបានបំពាក់ជាមួយនឹងអេក្រង់ទំហំ7អ៊ីងជាប្រភេទ information display ផ្ដល់ព័ត៌មានផ្សេងហើយមួយទៀតគឺ 12.3 អ៊ីងគឺនៅលើអេក្រង់សម្រាប់មើលកុងទ័រមើលអីផ្សេងនឹងតែម្ដងToyota Audio Multimedia ក៏បានបំពាក់ទៅលើយានយន្តនឹងផងដែរដែលមានទំហំអេក្រង់ធំដែលយើងអាចប្រើប្រាស់បានរហូតដល់14អ៊ីងសម្រាប់អេក្រង់ entertainment តែម្ដង USB របស់វាមាន2ប្រភេទហើយយើងអាចសាកតាមប្រភេទ USB ធម្មតាក៏បាន USB-C ហ្នឹងក៏បានផងដែរដែលវាបំពាក់មកផ្ដល់ផាសុកភាពសម្រាប់អ្នកប្រើប្រាស់ហើយ Apple CarPlay Android CarPlay អី yes version ប៉ុណ្ណេះអត់មានអីដែលថាมันមានទេគឺគេបំពាក់មកស្រាប់តែម្ដងសម្រាប់ version ពពួកតាកុមារហ្នឹងឆ្នាំ2024គ្រប់ version តែម្ដងដោយសារតែឆ្នាំ2024 version វាមានច្រើនជាង version ឆ្នាំ2023ហើយនឹង22ទៀត speaker របស់វាមានរហូតដល់10ជាប្រភេទ JBL Premium Audio តែម្ដងដែលអាចបំពងសំឡេងយ៉ាងពីរោះសម្រាប់អ្នកបើកបរនៅខាងក្នុងតែម្ដងហើយនៅខាងមុខហ្នឹងមាន flash portable speaker មួយទៀតមិនចេះ flash ហ្នឹងបាទ flash ហ្នឹងគឺមានន័យថាអាចដកចេញដកចូលបាន 3D panoramic view monitor ផងដែរយើងមើលឡានរបស់យើងគ្រប់គ្រងការបើកបរកន្លែងស្ថានភាពផ្លូវកលុកកលែកអីផ្សេងយើងអាចមើលតាមបច្ចេកវិទ្យា 3D នឹងបានផងដែរមានបច្ចេកវិទ្យា BSM ផងដែរបាទឡានបច្ចុប្បន្នមិនថាតម្លៃទាបខ្ពស់ទេមានស្ទើរតែគ្រប់ឡានហ្នឹងហើយសម្រាប់យើងថយក្រោយអីមានកាមេរ៉ាសម្រាប់ reverse មើលទៅខាងក្រោយ mirror ព័ត៌មានផ្សេងសម្រាប់យើងថយក្រោយឲ្យចូលសណ្ដោងលម្អអីចឹងទៅហើយសម្រាប់ភ្លើងនៅខាងក្រោយរបស់វាដែលយើងអាចដោតធ្វើការងារផ្សេងហើយទ្វារទី5របស់វាបើកឡើងចុះដោយអូតូម៉ាទិកតែម្ដងហ្នឹងហើយអានេះវាជាបច្ចេកវិទ្យាមួយដែលគេត្រូវបានបំពាក់ហើយមាន wireless charge yes ដូចឡានទូទៅផងដែរអញ្ចឹងយើងមើលរូបរាងហើយនឹងលក្ខណៈរបស់វាប៉ុណ្ណេះយើងអាចមើលដឹងថាវាពិតជាការ design មួយដ៏ពិសេសសម្រាប់តាកុមារឆ្នាំ2024ដែលគេផ្ដោតទៅលើការ off road ហើយមានកៅអីបែប comfort ទៅលើការ off road ទៀតអញ្ចឹងការ design បែបនេះគឺខ្ញុំមិននឹកស្មានដល់ថាតាកុមារដាក់កៅអីបែប sport សម្រាប់ off road អង្គុយបែប comfort អីអញ្ចឹងយើងមើល Dream វានៅក្នុងនេះគឺមានច្រើនមែនតើគឺមាន TRD Pro Thrill Hunter Limited TRD Off Road TRD Sport TRD Bree Runner SR5 ហើយនិង SR ផងដែរវ៉ាវមានច្រើន Dream មែនតើបាទនេះគឺជាការបង្ហាញខ្លួនរបស់តាកុមារដែលមានការផ្លាស់ប្ដូរហើយនឹងផ្ដល់នៅបច្ចេកវិទ្យាសុវត្ថិភាព
comfortable ក៏ដូចជាការ design ជាមួយនឹង LED បាទ exterior light អីផ្សេងៗសម្រាប់បង្ហាញជាព័ត៌មាននៅពេលដែលយើងបើកបរ off road ស្ថានភាពផ្លូវកលុកកលាក់អីគឺមាន LED មួយចំនួនសម្រាប់បើកឲ្យភ្លឺដូចជាកន្លែងហ្នឹងដើម្បីឲ្យយើងមើលដឹងថាកន្លែងដែលងឹតមានថ្មមានអីហ្នឹងវាមានស្ថានភាពយ៉ាងម៉េចដែរជាមួយនឹងកាមេរ៉ាដែលបាន scan គេដាក់ comfort ឧបករណ៍សម្រាប់ចាប់ចងភ្ជាប់ laptop ឬក៏ឧបករណ៍ផ្សេងទៀតសម្រាប់ passenger អីទៀតហើយគ្រប់ខាងក្រោយនេះកៅអីអាចទាញទៅមុខទៅក្រោយដាក់អីបានច្រើនទៀតបាទការ design មួយនេះគឺផ្ដោតទៅលើ comfortable ហើយគឺផ្ដោតទៅលើការប្រើប្រាស់លក្ខណៈ adventure ទៀតវ៉ាវអស្ចារ្យមែនតើយើងបានឃើញ Raptor ឬក៏ Ford Avatrack ចេញ version ថ្មីនេះគឺ2024នេះគឺផ្ដោតសំខាន់ខ្លាំងណាស់ទៅលើលក្ខណៈជិះបែប comfortable ហើយបែប off road បែប adventure ក៏ប៉ុន្តែតាកម្មា Maserati នេះចេញមកក៏មិនឲ្យអ្នកប្រើប្រាស់អន់ចិត្តផងដែរគឺគេផ្ដោតទៅលើបច្ចេកវិទ្យាផ្ដល់ផាសុកភាពសម្រាប់ការបើកបរការអង្គុយការ off road ក៏ដោយមានកៅអីបែបបច្ចេកវិទ្យាជំនួយទៅដល់ការអង្គុយដែលពោពេញទៅដោយទំនុកចិត្តហើយនិងសុវត្ថិភាពទៀតវ៉ាវវាពិតជាអស្ចារ្យមែនតើអរគុណសម្រាប់ការចំណាយពេលវេលាចូលមកទស្សនារបស់បងប្អូនទាំងអស់គ្នាផងដែរហើយអធិប្បាយឬក៏មិនត្រឹមត្រូវកន្លែងណាមួយសូមអព្យាស្រ័យហើយនេះជា software version របស់គេ version software របស់គេគឺ 3.0 បាទអស្ចារ្យមែនតើមានសំណួរផ្សេងៗអាចសាកសួរបានតាមរយៈ page អ្នកលក់ IT ហើយធ្វើការ check មើលប្រវត្តិឡានអាចតំណែងបាន check ជាមួយនឹង page IT-Autocheck អរគុណសម្រាប់ការចូលមកទស្សនារបស់បងប្អូនទាំងអស់គ្នាផងដែរជួបជាមួយខ្ញុំនៅវីដេអូក្រោយបាយបាយ Now that I've been put through hell, I never got anyone